ទៅចូលក្នុងពជាដកណារឿងរ៉ាវដែលយើងសិក្សាផ្សារភ្ជាប់ទៅនឹងសពេធម្មាអនត្តាយេធម្មាហេតុបពវាទេសង្ឃហេតុងតថាកតោគឺថារឿងសិតតែតទួងទៅនឹងសង្ខារធัวដែលមិនទៀងជាទុកជាអនត្តានៅក្នុងបកិណកនិបាតជាដកនឹងអំពីឧបោសថណាដែលកើតមានក្នុងសត្វនឹង4សត្វហើយនឹងព្រះបរមពុរិស័ទជាតបោះណាបានជាវិជាដកនឹងឈ្មោះថាបញ្ចបោសថិកៈជាដកហ្នឹងហើយរឿងផ្សេងផ្សេងទៅតកតួងទៅនឹងពុទ្ធបរិស័ទសមាទានឧបោសថណាខំប្រឹងហ្នឹងហើយញាតិញោមមកដល់សពថ្ងៃហ្នឹងចេះដឹងឧបោសថអីអីហ្នឹងគឺថាសំណាងហ្នឹងហើយកុសលធម៌នៅក្នុងមុខនឹងមុខទៀតហ្នឹងហើយហើយសមត្ថភាពពុទ្ធបរិស័ទយើងអាចចាប់កុសលធម៌បានអាហ្នឹងយើងនិយាយជាវោហាតាមរឿងណាគឺអាចទទួលបណ្ដានហ្នឹងដោយការប្រព្រឹត្តទៅក្នុងទានក្នុងសិលក្នុងឧបោសថអីហ្នឹងទៀតហើយព្រះអង្គទ្រង់មានព្រះពុទ្ធបំណងប្រកាសរឿងក្នុងពេលហ្នឹងតកតងទៅនឹងពុទ្ធបរិស័ទដែលសមាទានឧបោសថដើម្បីឲ្យកម្លាំងចិត្តដល់បាសកបាសិកាទាំងឡាយដែលបានមកជួបព្រះអង្គហើយបានបំពេញនៅកុសលធម៌ដែលប្រព្រឹត្តទៅក្នុងការប្រឆាំងជាមួយនឹងកិលេសក្នុងចិត្តសន្តានទាំងហ្នឹងហើយបានព្រះអង្គថាបណ្ឌិតពីដើមហ្នឹងគឺថាគេអាស្រ័យឧបោសថហើយគ្របសង្កត់នៅកិលេសក្នុងចិត្តសន្តានរបស់គេហ្នឹងចាប់ផ្ដើមរឿងព្រាបហ្នឹងហើយមកគូហ្នឹងជាដីប្រពន្ធនឹងគ្នាហ្នឹងញីឈ្មោលហ្នឹងគេទៅរកទទួលទានអីទៅជាមួយគ្នាស្រឡាញ់គ្នាណាស់ហ្នឹងហើយគេមានឱកាសឆ្អែតហើយហ្នឹងក៏មកបកៀកបកើយអីគ្នាធម្មតារបស់សត្វហ្នឹងណាហ្នឹងហើយគេយកពុះអីគេហ្នឹងមកធ្វើអីអីគ្នាចឹងទៅហ្នឹងហើយហើយពេលមួយមេត្រៀបនឹងនៅទីក្រោយកំពុងតែរោទូទាននឹងខ្លែងមកចាប់ពឹបមេនឹងស្រែកញៀចហ្នឹងហើយហើយត្រៀបឈ្មោលនឹងទៅលេខមើលមកឃើញនៅក្នុងកញ្ញាំខ្លែងនៅនឹងឯដោអាកាសហើយដែលស្គាល់គ្នាដែលស្និទ្ធស្នាលនឹងគ្នាជាប្តីប្រពន្ធនឹងគ្នាមានកូនមានចៅជាមួយគ្នាហើយឃើញនៅក្នុងកញ្ញាំរបស់ខ្លែងអញ្ចឹងវាស្លុតទៅយ៉ាងបើវាមិនធ្លាប់ស្គាល់គ្នាពីណាពីណីវាមានអី
វាមិនសូវអីទៅទេអានេះដោយសារសញ្ញាទៀតអញ្ចឹងបានថាសញ្ញាហ្នឹងក៏ចាំបាច់និយាយដល់ទៅជាប្តីប្រពន្ធបងប្អូនកូនចៅក្រំតែមើលឃើញគាត់ដោយថាទៅដោយម៉ូតូឬក៏ដោយរថយន្តហ្នឹងងាកមើលមុខគ្នាស្គាល់ហ្នឹងស្រាប់តែទៅដល់មុខគ្រោះថ្នាក់ចរាចរណ៍ងាប់បាត់នឹកឃើញអូឃើញគាត់មិញហ្នឹងណាមុខមាត់ស្រស់បោះសុបាយរីករាយមើលមុខគ្នាគ្រាន់តែបានមើលមុខគ្នាម្ដងហ្នឹងប៉ុណ្ណឹងក៏ខុសពីការដែលមិនធ្លាប់ស្គាល់ណាហ្នឹងហើយអានឹងខ្ញុំណាស់គ្រាន់តែចាំរំលឹកអំពីរឿងដែលនាំឲ្យមានសេចក្តីទុកហ្នឹងវាតេតងនឹងសញ្ញាហ្នឹងឯងចឹងដែលចាំដែលស្គាល់ហ្នឹងដែលយើងយំសោកណាស់ហ្នឹងមកអំពីយើងដឹងតែអ្នកដែលស្លាប់ទៅហ្នឹងស្គាល់យើងធ្លាប់ធ្វើប្រយោជន៍ឲ្យយើងធ្លាប់ហៅរោគយើងឲ្យអីអីអីយើងចឹងទៅចឹងដល់អញ្ចឹងគឺថាវាជាប់ជំពាក់ចិត្តកម្មតយុខែឆ្នាំគឺកម្មតែមមមែនតេនចឹងប៉ុណ្ណាហ្នឹងហើយជាមួយកូនជាមួយចៅធ្លាប់ស្ដីធ្លាប់ថាធ្លាប់វាយក៏ធ្លាប់អាណិតណាការជាប់ជំពាក់ចិត្តហ្នឹងយើងត្រូវយល់ដល់អ្នកដតីហ្នឹងគឺថាវាជាសភាពនៃចិត្តដែលជាប់ជំពាក់ហ្នឹងវាមានសភាពបែបហ្នឹងហ្នឹងហើយវាស្ថិតនៅក្នុងសភាពនៃកិលេសដែលមិនងាយលះបានចឹងមានទុះតិចពីព្រោះមិននិយាយអំពីលោភៈដែលនាំឲ្យប្រព្រឹត្តទៅក្នុងបាណារិបាតធនាទានចោរកម្មឬក៏ប្រព្រឹត្តពាវិរិយអីទេណានិយាយអំពីលោភៈដែលជាប់ជំពាក់រវាងទ្រព្យសម្បត្តិរវាងមានប្រាក់លុយកាក់លៀបយោហើយនឹងជាពិសេសបុគ្គលដែលជាទីស្រឡាញ់ហ្នឹងងាយលះទេចឹងតោសៈវិងាយលះវិងាយរលត់ទៅដោយសារឋានៈមួយវាកើតឡើងវាធ្វើឲ្យលំបាកនោះផងនឹងឯងហើយដល់ទៅលោភៈដែលវាកើតឡើងហ្នឹងគឺវាទទួលអារឿងសុបាយអារឿងរីករាយអារឿងសុខស្រួលដូចយើងរីករាយនឹងការរស់នៅក្នុងលោកនឹងឯងវាមិនដែលមានការសម្គាល់ថាលោកនឹងមិនគួរឲ្យត្រេកអរអីម្ដងផងហ្នឹងបើវាមានតែរឿងតូចម្ណោះអាហ្នឹងវាមិនមែនជាមហាកុសលញាណសម្បយុទ្ធដ៏ល្អស្អាតដែលមកធ្វើទុកក្នុងចិត្តដោយសັບទៅលោកគេអនភិរតៈសញ្ញាដែលសម្គាល់ថាលោកនឹងមិនគួរឲ្យត្រេកអរណាហ្នឹងហើយគឺថាតែមានអារម្មណ៍ជាទីពេញចិត្តហ្នឹងសប្បាយណោះវាញៀនទៅស្វែងរកទៅធ្វើម៉េចឲ្យសប្បាយអត់សោកណាទៅរកហៅគ្នាស៊ីផឹកអីចឹងទៅទៅរកដើរលេងទៅអីទៅហើយអត់សោកណាទៅរកគ្នាជជែកទៅអីទៅគឺថារួសពរឿងទាំងអស់ធ្វើម៉េចដើម្បីកុំឲ្យអត់សោកហ្នឹងហើយអានឹងចិត្តតែលោភៈទាំងអស់ហើយហើយតែវាមិនបានទៅសែងផ្សានរីករាយវាជារឿងអបសុកវាជារឿងតោមនោះវាថិតនៅក្នុងភាពអវិជ្ជានិងតោមនោះហ្នឹងក្រៃលែងទៅមែនទែនទៅកណាស់ហ្នឹងហើយក្នុងខណៈណាដែលអត់មានទានសិល
សមថៈអត់មានសតិប្រធានហ្នឹងគឺពិនិត្យមើលចុះទិដ្ឋភាពនៃចិត្តហ្នឹងគឺដោយច្រើនជាទីបំផុតគឺលោភៈមូលចិត្តណាឬក៏លោភៈចេតសិកដែលប្រត់ទៅនឹងឯងចឹងហ្នឹងហើយចឹងនៅក្នុងលោភៈហ្នឹងវាជាប់ជាពាក់ហើយញាតិញោមពិនិត្យមើលណាស្រឡាញ់អីប៉ុណ្ណាគ្រប់ថ្ងៃហ្នឹងប៉ុន្តែយើងអាចហាមឃាត់ថាកុំឲ្យព្រាត់ត្រាស់បានទេបកគលជាទីស្រឡាញ់ហ្នឹងណាដែលយើងស្រឡាញ់ណាស់ហ្នឹងគិតតែស្រឡាញ់អីមើលឆ្អឹងចောင်းទៅដោយសរសៃសាច់មនុស្សយើងស្រស់ស្រស់នេះផុយទេឡានបុកម៉ាំងទៅខ្ទប់នឹងដើមឈើឬក៏បោកទៅថ្មហ្នឹងគឺបែកខ្ចាយហ្មងណាហើយបុគ្គលជាទីស្រឡាញ់របស់យើងឲ្យស្រាប់ទៅឃើញបែកខ្ចាយខួរចេញពីក្បាលអស់សាច់នឹងបែកខ្ទេចដាច់ជាពីរជាបីអីចឹងតើស្លុតតណាមើលមើលមើលចឹងបុគ្គលដែលជាទីស្រឡាញ់របស់យើងហ្នឹងឥឡូវហ្នឹងហ្នឹងណាចឹងបានថាជាពេលដែលយើងត្រូវដាក់ធัวរៀនធัวណាគឺដើម្បីឲ្យចម្រើនកុសលចម្រើនបញ្ញាក្នុងការបន្ធូរបន្ថយអាហេតុនៃសេចក្តីទុកហ្នឹងណាយើងកំភៃក្រែងលោវាមិនបានស្រឡាញ់គ្នានោះណាអាហ្នឹងវាជាហេតុនាំឲ្យមានសេចក្តីទុកណាស់ហើយវាមិនបានទៅព្រាត់ប្រាស់វាមិនបានទៅស្លាប់វិញណាវាជារឿងស្រឡាញ់ដែលនាំឲ្យប្រព្រឹត្តខុសដោយប្រការផ្សេងផ្សេងហ្នឹងហើយដូចជារឿងអនាចាររឿងកាមេសុមិច្ឆាចាអីប្រិយប្រព្រឹកឬរឿងខូចមេរយាទអីអីទាំងអស់ហ្នឹងអញ្ចឹងយើងក៏មិនភ័យក្រែងលោកមិនបានស្រឡាញ់ពីព្រោះតែកាលណាមានបញ្ញាគ្រប់សកតសេចក្តីស្រឡាញ់វាត្រូវតែមានកុសលមកជំនួសយើងអបអរសាទរអនុមោទនាជាមួយសេចក្តីល្អវិញដែលនឹងអាចឲ្យជីវិតនឹងរួចផុតនឹងពីទុក្ខទោសរួចផុតពីភ័យកុំឲ្យគ្មានគិតគូអីសោះចាំតែភ័យមកដល់ស្ញាញ់ណាជួយខ្ញុំផងយ៉ាងណាជួយរួចហ្នឹងឯងលោភៈតែមកពេលរួងសេចក្តីទុកអស់កាលដល់យូរអង្វែងហ្នឹងឯងរហូតដល់ទៅនរកអីអីមើលនន់តែមាននុកហ្នឹងហ្នឹងឯងមានបានអីសោះទៅនឹងឯងទៅបន្ទុះជាមួយពនាងអបលវណ្ណានឹងទាំងពញិបពញាប់ទាំងភ័យទាំងខ្លាចឃើញណាមានបានសុបាយមានបានត្រេកអរអីវាមិនមែនកម្មសិទ្ធិរបស់ខ្លួនឯងអីណារួចទៅចេញមកខែដីស្រោបឆេះនរកដល់សពថ្ងៃទៀតមិនមែនដេកពុកដូចយើងចេះទេណាហ្នឹងឯងចឹងមើលសេចក្តីលោភៈនឹងរាគៈតណ្ហានឹងមកផ្លេតហ្នឹងឯងរួមសេចក្តីទុកក្នុងបច្ចុប្បន្ននឹងអាចនឹងខូចគេខូចឈ្មោះអាចនឹងទទួលទុកតោកជាប់គុកអីអីចឹងទៅហ្នឹងឯងមានណាព្រមថាំងដូចអបសុខទៅដេកគុកលេងមានណាចង់ទៅដេកគុកទេណាក៏ប៉ុន្តែដល់ទៅពេលវាមានទោសកើតឡើងចឹងវាត្រូវនៅក្នុងអាជ្ញាវាមិនមែនយើងធ្វើអីក៏បានធ្វើអីក៏បានណានៅក្នុងប្រទេសមើលមើលវាត្រូវគេមកផាត់ខ្លួនចាប់ក្រឹបដាក់ខ្នោះហ្នឹងហើយយើងប្រកែកយ៉ាងម៉េចគឺណាដូច្នេះវាជារឿងទុកសោកអញ្ចឹងដូច្នេះគឺយើងត្រូវ
កំណត់ទៅលើអកុសលនឹងឯងជាសត្រូវនៃជីវិតក៏ណាសត្រូវនឹងជីវិតគឺការប្រព្រឹត្តទុច្ចរិតរបស់ខ្លួនឯងបើថាស្មោះត្រង់បើថាល្អទេវាមិនទាំងឲ្យមានភ័យអីក្នុងចិត្តស្ដាមនឹងពីព្រោះវាអត់បានធ្វើខុសចឹងគឺថាទោះជាកិលេសនៅមានអីនឹងយ៉ាងណាអត់ធន់ទៅទីបំផុតយើងរស់នៅជាមួយគ្នានឹងណាសេចក្តីមិនមានភ័យហ្នឹងណាមិនមានទោសវាមិនមែនថាអត់កិលេសក្នុងចិត្តទេប៉ុន្តែវាអត់បានប្រព្រឹត្តនៅអំពើដែលខុសកម្មស្គងហ្នឹងហើយហើយវាខាត់អប់រំក្នុងអរិយធម៌ទៅដែលនឹងអាចចាត់បងនៅកិលេសនឹងពីចិត្តសន្តានដោយសារបានសន្សំឧបនិស្ស័យជាកុសលការសន្សំអប់រំកុសលកម្មរឿយរឿយនឹងឯងទាំងគ្រប់ព្រះអរិយបុគ្គលទាំងអស់គឺសុទ្ធតែសន្សំឧបនិស្ស័យនឹងឯងចឹងវាគ្មានខ្លួនយើងឯណាទៅចម្រើនអរិយមេអង្គ8ខ្លួនយើងឯណាចង់ចេញទៅនិព្វានអីណាដោយឡែកអំពីឧបនិស្ស័យនៃកុសលនឹងទេកណានឹងឯងឧបនិស្ស័យនៃកុសលនឹងដែលបានស្ដាប់ធម៌យល់ដែលអាចប្រព្រឹត្តទៅកាន់ព្រះនិព្វានចេញពីលោកនេះបានគឺដោយសតិប្បដ្ឋានកើតឡើងហ្នឹងហើយវាគ្មានអ្នកណាទៅនិព្វានអីដោយគំនិតខ្លួនយើងទៅនិព្វានយ៉ាងម៉េចទៅនោះទេចឹងគឺសតិប្បដ្ឋានកើតឡើងបានជាមានវោហារថាមានអ្នកទៅនិព្វានហ្នឹងតាមផ្លូវអរិយមគ្គប៉ុន្តែដល់តែយើងស្ដាប់ទៅវាជាប់ទៅដោយក្តីសម្គាល់ថាមានយើងមមអញ្ចឹងទៅគឺថាវាឃ្លាតចេញពីផ្លូវសតិប្បដ្ឋានមកវាជារឿងខ្លួនយើងនឹងហ្មងអ្នកប្រាំងនឹងឯងវាទៅជាទិដ្ឋិយល់ខុសនឹងឯងនាំមុខនឹងឯងទៅជាមច្ឆាបដិបទាអញ្ចឹងដែលនឹងឲ្យធ្លាក់ចុះទៅក្នុងផ្លូវនៃសតិប្បដ្ឋានហ្នឹងគឺស្ដាប់ឲ្យបានថាឥឡូវនេះគឺជាខណ្ឌឥឡូវនេះគឺជាសភាវៈធម៌ដែលកំពុងឃើញកំពុងឮកំពុងគិតអញ្ចឹងគឺថាវាអត់មែនជារឿងផ្ដើមខ្វល់នឹងឲ្យយើងបានអីទេតែជាការផ្ដើមយល់ធម៌ឥឡូវនេះគឺជាធម៌ហ្នឹងហើយវាចាប់ផ្ដើមធូរស្រាលមិនមានយើងហើយស្រេចតាមសេចក្តីពិតតែកាលណាវាអត់មានយើងហើយវាធូរអានឹងរੂអីឲ្យយើងអារੂអីឲ្យយើងនឹងតាំងតែងណាក្នុងការដែលចង់បានហ្នឹងហើយទៀតវាជារឿងតាំងតែងតាំងតែងព្រោះវាអត់បានតាមចង់ហើយមគ្គផលណាទៅតាមបច្ច័យលះបង់នៅលោភៈដែលប្រកបដោយទិដ្ឋិនឹងទៅទៀតវាមិនមែនបានដោយសារលោភៈដែលចម្រើនជាមួយគ្នានឹងទិដ្ឋិដែលចង់ឲ្យបានសម្រាប់មគ្គផលអីដល់ខ្លួនឯងនឹងឯណាអញ្ចឹងឯងវាមានតែឆ្ងាយអំពីអរិយមគ្គនឹងទៅទៀតដែលចិត្តអរិយមគ្គវាតល់តែផ្ដើមឃើញការពិតរលត់សេចក្តីសង្កល់ថាជាយើងទៅបានវាចូលទៅចិត្តសច្ចៈរហូតដល់ទៅសច្ចានៅឡោមញ្ញានេះព្រមទៅតាមការពិតហ្នឹងកណាហ្នឹងឯងដូច្នេះគឺនិយាយពីរឿងលោភៈហ្នឹងឯងចឹងថាប្រៀបជាប្តីហ្នឹងអូយកើតទុកអាឃើញប្រពន្ធនៅក្នុងកញ្ញាំរបស់ខ្លែកនឹងស្រែកឲ្យបងព្រាបអើយជួយអូនផងនេះអានឹងខ្ញុំថាឯណាអានឹងហ្នឹងភាសាគ្នាដាក់ម៉េចបើគេចាប់វឹកអញ្ចឹងទៅបើមិនស្រែកឲ្យប្តីជួយស្រែកឲ្យអ្នកណាហ្នឹងឯង
ហើយមើលទៅឃើញខ្លែងនឹងហែកប្រពន្ធខ្លួនឯងទាំងរស់ក្នុងបរិភោគហ្នឹងណាវាត្រូវកើតទុកហ្នឹងណាដល់អញ្ចឹងគឺមានស្មារតីមួយដែលចិត្តអតីតជាតិរបស់ព្រះអនុរុទ្ធណាត្រៀបឈ្មោលហ្នឹងឧបនិស្ស័យសំមកថាយើងត្រូវតែគ្រប់សង្កត់នៅអរិយកិលកិលេសដែលនាំឲ្យយើងកើតទុកហ្នឹងឯងរឿងហ្នឹងវាមិនមែនតម្រូវមកឲ្យយើងត្រូវតែកើតទុកទេអាហ្នឹងស្មារតីធំណាទៀតណាឧបនិស្ស័យធម្មតាយើងបានដឹងថាសេចក្តីទុកហ្នឹងកើតមកពីកិលេសទេយើងគឺមានអ្នកដតីនោះជាអារម្មណ៍នាំឲ្យអាណិតតណ្ណិតហ្នឹងភាសាខ្មែរយើងមិនមែនករណាទេជាអារម្មណ៍នាំឲ្យទុកទោមនោះសោកសៅទៅមែនទេទៀតស្ទើរតែបែកដើមទ្រូងស្លាប់តាមប្រពន្ធដែលភ្លាមភ្លាមអញ្ចឹងណានឹងឯងបើក្រំតែលឺមកថាស្លាប់ចេះស្លាប់ចុះអីទៅអានឹងវាទុកសោកដែរប៉ុន្តែវាមិនខ្លាំងដូចឃើញភ្នែកទេទៀតវាអណិតណាវាអណិតត្រង់ដែលថាមុននឹងស្លាប់ហ្នឹងវាភ័យវាឈឺវាទុកវាលំបាកណាត្រូវខ្លែងនឹងឯងចាប់ដោយកញ្ញាំតមុតហើយនឹងខំសម្លាប់ស៊ីពីក្បាលទៅខ្លួនហ្នឹងឯងអញ្ចឹងក៏ប្រព្រឹត្តធัวរសាបោសុតហ្នឹងឯងនៅចិត្តអាស្រមរបស់ព្រះបរមពុរិស័ទនិយាយអំពីសត្វពស់ហ្នឹងឯងសត្វពស់ហ្នឹងគឺអតីតជាតិរបស់ព្រះសិរីបុត្រណាណាវាផ្អើលនឹងគោទៀតគ្រប់រត់មកដបោកមកដល់ត្រូវអាគោហ្វូងអាគោល្អគេដែលជាអ្នករសាហ្វូងគោហ្នឹងជន់ពឹកខឹងហ្មងជន់អញបែមកខំស្លាប់អាកូល្អរបស់គេនឹងទៅទៅរួចទៅដាបទៅដួសចូលរន់ទៅដល់អញ្ចឹងអ្នកស្រុកមកយំសោកអញ្ចឹងអ្នកស្រុកយំស្លាប់កូដែលជាកូល្អសម្រាប់នាំហ្វូងហ្នឹងហើយរៀបចំបូជាកូហ្នឹងកាច់ការកាច់អីមកដាក់ឲ្យគោនឹងបូជាទៀតអត់មានសម្រាប់យកសាច់បរិភោគទេណាហ្នឹងហើយពស់នឹងចេញមកមើលទៅដឹងណាមកលឺសំឡេងគេយំគេអីហ្នឹងណាហើយដល់ពេលដឹងថាគេបូជាគេដុតគោអីអញ្ចឹងទៅគឺនឹកឃើញរង្គាសចំពោះសក្តីក្រោតរបស់ខ្លួនដែលខឹងភ្លាមនឹងហើយទៅខំឲ្យគេស្លាប់នឹងអញ្ចឹងក៏រក្សាបោសិតក្បែរអាស្រមព្រះបរមពុរិស័ទនឹងអញ្ចឹងទៅនិយាយពីឆ្កែជាចោហ្នឹងកែជាចោហ្នឹងអតីតរបស់ព្រះមហាមោគលានណាទៅជួបតម្រៃងាប់ហើយតើរੂបរិភោគតម្រៃខំវាមិនមុតស្បែកស្បែកតម្រៃហ្នឹងវាស្វិតខំជើងខំវាមិនមុតទៅខំកន្ទុយខំបានទៀតខំប្រម៉ោយខំបានឆ្វែលចុះឆ្វែលឡើងក្លៀនស្រាប់តែឃើញ
អារុនទ្វាធំតម្រៃហ្នឹងហាំទៅអូយដូចបាននំអញ្ចឹងវាទន់ទន់នោះហាំណាស់ហាំខំទៅស្រាប់តែឃើញប្រហោងធំអូអញ្ចូលចូលបុលក្បាលចូលទៅហ្មងណាយតម្រៃវាងាប់ទៅវាហើមប៉ោងទៅល្មមកែចកចូលទៅនៅក្នុងហ្នឹងស៊ីនឹងជុះនឹងបើឈាមតម្រៃនឹងអញមិនបាច់ទៅណាទេអញដេកទន់ស្រួលទៀតអញស៊ីអញផឹកអីនៅក្នុងហ្នឹងហ្នឹងឯងរហូតមួយថ្ងៃអញ្ចឹងទៅតម្រៃនឹងវាត្រូវថ្ងៃវាក្រៀមដល់ទៅពេលក្រៀមចង់ចេញមកវិញរៀងថប់ចេញអត់រួចណាវេទនានៅក្នុងពោះតម្រៃនឹងដល់តាភ័យដល់តែអញ្ចឹងវាអត់បានបរិភោគអីឡើងស្គមវិញអញ្ចឹងមិនថាមុនវាធាត់ហូកចេញមកអត់រួចដល់តែពេលស្គមទៅហ្នឹងហើយត្រូវភ្លៀងធ្លាក់មករៀងបែបទន់អាស្បែកទ្វាចេញហ្នឹងហំលូនចេញមកដាច់រោមទៅនឹងអាទ្វាតម្រៃហ្នឹងកោតអីមិនទៅអរអញចេញរួចអូហត់ប្រឹងចេញមកហ្នឹងដកដង្ហើមអញរៀងតែនេះដោយសារតែលមោបលោបលួនពេកអញ្ចឹងអញទៅរក្សាអបោសតដើម្បីបង្ក្រាបនៅអាលោភៈរបស់ខ្លួនហ្នឹងហ្នឹងឯឧបនិស្ស័យរបស់អ្នកដែលពេញបុណ្យបារមីហ្នឹងមកច្រើននេះប្រមាណអង្គហ្នឹងទៀតហែហោមអមដំណើរព្រះបរមពុរិស័ទហ្នឹងហ្នឹងឯងអសិតិមហាសាវកឯកតតកៈបកុលអីដីហ្នឹងបានបំពេញបុណ្យតាំងទីព្រះសម្មាសម្ពុទ្ធបរមត្តរៈមកដូចច្រើនបកុលទាំងអស់នោះនៅតែក្នុងមនុស្សលោកនិងទេវលោកអត់ស្គាល់អបាយភូមិនរកប្រែទេឆានអីទេប៉ុន្តែប្រមាណអង្គហ្នឹងគឺថាតាមជាប់ជាមួយនានឹងព្រះបរមពុរិស័ទមើលក្នុងវិជាដកហ្នឹងគឺថាអត់ព្រះអនន្តហ្នឹងតិចហ្នឹងហើយឲ្យព្រះសិរីបុត្រប្រមោកកលៀនអីហ្នឹងណាតំណាក់តំណងចឹងហើយយេតិខ្លាខ្មុំហ្នឹងបានមកជាព្រះមហាកស្បៈអាងមាននេះមាននេះអាងខ្លួនឯងធំគេខ្លាចគេអីហ្នឹងដល់អញ្ចឹងចូលទៅក្បែរភូមិគ្មានទៅខ្លាចនោះណាមនុស្សឃើញអញរត់តើមើលជាកោមអញហ្នឹងខ្លាចមៀតខ្លាចអីអញ្ចឹងដល់ទៅនៅស្រុកព្រួតដេញរត់ហ្មងហើយគេគប់ណាគេបាញ់អូត្រូវរបួសបែកក្បាលឈាមរត់តម្រង់ឲ្យរួចពីអ្នកស្រុកណាដល់បានដឹងថាអូអានេះមកពីមាននេះអញណាត្រង់បើអីមនុស្សខ្លាចអញអីបែកក្បាលចឹងទៅដល់អញ្ចឹងគឺថារសាបោសុតដើម្បីណាចាប់បង្ក្រាបនៅអាមាននេះរបស់ខ្លួនហ្នឹងនិយាយពីព្រះបរមពុរិស័ទព្រះអង្គអាងជាតិតកូលព្រះអង្គខ្ពង់ខ្ពស់ដែលចេញទៅបួសហ្នឹងហ្នឹងឯងពេលមួយងើបពីសੰងចេញមកជួបព្រះវិជ័យកពុទ្ធហើយព្រះវិជ័យកពុទ្ធណាហ្នឹងឯងហ្នឹងឯងអត់ទោសទេសុខណា
គណាហ្នឹងហើយនិយាយពីព្រះបរមពុរិស័ទគណាព្រះអង្គមានមាននេះនឹងជាតកូលដែលបានទៅបួសជារបស់ហើយហ្នឹងហើយព្រះបច្ចេកពុទ្ធព្រះអង្គពិចារណាទៅឃើញពុទ្ធង្គោគណាដែលជាបណ្ដូលណាជាពូជពងណាដែលនឹងដោះដាលបានទៅជាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គនឹងកំពុងតែព្រឹកទៅដោយហត្ថយៈមាននេះហើយមាននេះនឹងតកូលរបស់ខ្លួននឹងជាតិរបស់ខ្លួននឹងហើយអញ្ចឹងគឺមានប្រហាប់តីកថាទាំងពីព្រោះប្រយោជន៍នៃពុទ្ធនឹងគឺក្រៃលែងណាស់អញ្ចឹងគឺមកជួយទាំងព្រះបច្ចេកពុទ្ធនឹងបានហោះអំពីដែនដីនៃព្រៃហែមពៀនមកហ្នឹងមកគង់នៅលើទីថ្មមួយដែលព្រះបរមពុរិស័ទតែងតែគង់ប្រថាប់ហ្នឹងដោយចេញពីអាស្រមមកហ្នឹងចេញពីកុដិមកហើយដល់ព្រះបរមពុរិស័ទចេញមកឃើញអញ្ចឹងគឺថាហឹងទៅណាដោយមាននេះហ្នឹងក៏បានពោលពាក្យបរោសវាចាត្រង់ដែលថាសមណៈហ្នឹងមកមកអង្គុយកន្លែងរបស់ព្រះអង្គហ្នឹងកន្លែងព្រះរបស់ព្រះពុរិស័ទហ្នឹងហ្នឹងឯងមានពាក្យតេះឌីលហ្នឹងឯងដោយការប្រកាន់ជាតិតកូលអីអីចឹងទៅចឹងបានព្រះវិជ័យកពុទ្ធហ្នឹងព្រះអង្គត្រាស់ថាណាតបោះណាតបោះមិនមែនជាបុគ្គលធម្មតាទេជាពុទ្ធង្គោគឺជាពូជពលោកនៃការត្រាស់ដឹងសពញ្ញត្តិញាណចំណែកខ្ញុំកណានេះគឺបាននៅបច្ចេកពោធិញាណក្នុងកັບនេះដូច្នេះលោកម្ចាស់ដែលបានសន្សំអបរំបណ្ឌបារមីមកដើម្បីបានជាព្រះសម្មាសម្ពុទ្ធមិនគួរប្រព្រឹត្តទៅដោយមាននេះនឹងជាតិកំណើតរបស់ខ្លួនដូច្នេះទេរំលឹកដាស់តឿនអញ្ចឹងហើយព្រះព្រមពុរិស័ទនឹងមិនបានទទួលអាវាតអីនឹងហើយក៏មិនបានសួរថាបានជាប្រពុតពេលណាអីគឺថាគិតអត់តន់ពេលហ្នឹងហ្នឹងហើយដោយសេចក្តីប្រមាទដោយសេចក្តីសវឹងក្នុងជាតិតកូលហ្នឹងហើយក៏អត់នឹងបានថ្លាយបង្គំព្រះបច្ចេកពុទ្ធហើយបានព្រះបច្ចេកពុទ្ធថាញឹមកណាទោះជាមានជាតិមានតកូលយ៉ាងណាក៏ប៉ុន្តែចំពោះបច្ចេកពោធិញ្ញាណហ្នឹងគឺថាជាញ្ញាណដែលឲ្យសម្រាប់បានរួចផុតអំពីភពជាតិកំណើតហ្នឹងហើយរួចទៅក៏បានហោះចេញទីកន្លែងហ្នឹងទៅមានធូលីដែលជាប់តាមកម្លាំងដែលហោះចេញវឹងទៅនោះវាប៉ើងហើយមកធ្លាក់លើពិសីសៈចេតារបស់ហើយព្រះបរមពុរិស័ទនឹងឯងថៅគេសិតតែស្រំកំណោតងោលអីអីអញ្ចឹង
ដល់ពេលហ្នឹងគឺស្លុតហ្មងយើងស្លុតដល់លើឃើញណារិទ្ធរបស់សមណៈនេះគឺថាជាបុគ្គលដែលអស់នៅអាសវៈកិលេសបាននៅបច្ចេកពោធិញ្ញាណបានចាប់ផ្លឹកនឹកថាអូព្រះបច្ចេកពុទ្ធគឺណាព្រះអង្គប្រាប់ហើយហ្នឹងគឺនៅតែមកថ្វាយបង្គំអត់តាន់គឺណាដោយមានអ្នកហ្នឹងគឺអញ្ចឹងអញ្ចឹងធ្វើឲ្យរឹងរូសធ្វើឲ្យចេះហ្នឹងឯងធ្វើឲ្យពុទ្ធសាសនាកន្លងហួសណាកន្លងហួសឬក៏ថាខ្លួនឯងហ្នឹងខ្វែងពីពុទ្ធសាសនាអានឹងនិយាយពីបច្ចុប្បន្នភាពនៃបុគ្គលដែលសវឹងនឹងជាតិនឹងកំណើតនឹងត្រប់ឬក៏សវឹងនឹងកាមគុណអីអីហ្នឹងអត់អាចចូលមកទទួលយកការចេះដឹងអំពីព្រះសម្មាសម្ពុទ្ធហើយក៏អត់បានស្គាល់ពុទ្ធនឹងឯងចឹងគណាហ្នឹងឯងអត់បានជួបពធัวធ្វើម៉េចបានស្គាល់ព្រះសម្មាសម្ពុទ្ធពិតប្រាកដហើយបើអត់បានស្គាល់ពុទ្ធទេធ្វើម៉េចនឹងបងអោនសេចក្តីគោរពហើយនឹងការបូជាចំពោះព្រះសម្មាសម្ពុទ្ធទៅធ្វើម៉េចនឹងបានចូលកសាងខ្លោងទ្វារព្រះសក្យមីចេតិយណាស់ហ្នឹងហើយហើយងាកមិញមានឯកដំមានអ្នកអង្គញាសុខសុខាអីហ្នឹងហើយឯកដំមិត្តភ័ក្តិអីគាត់នឹងចូល10000ណាស់ហើយធ្លាប់សន្សំបុណ្យកឋិនបុណ្យអីណាណាសបើមកហ្នឹងដោយសារអីដោយសារឧបនិស្ស័យដែលសន្សំមកហ្នឹងវាធ្វើឲ្យបានមកជួបហើយវាមិនមានការសវឹងជាមួយគ្នានឹងជាតិនឹងកំណើតនឹងលៀបនឹងយោអីហ្នឹងការសែកគប់ហ្នឹងឯងបន្តគ្នាចឹងទៅហ្នឹងឯងចឹងការមនុស្សក្នុងចកូលដូចភិរិយាអីចឹងទៅបានខ្សែគប់ត្រូវនឹងប្រសាសនាចេះដឹងទៅស្វាមីហ្នឹងក៏មានការប្រព្រឹត្តខុសខ្លះអីខ្លះជាធម្មតាក៏ប៉ុន្តែឃើញគុណរបស់ភិរិយានឹងឯងល្អត្រឹមត្រូវមិនចេះតែស្ដីមិនចេះតែថាមិនចេះតែល្មងល្មាំងមិនចេះតែខឹងយូរយូរទៅវាខ្លាចប្រពន្ធនឹងខ្លួនឯងទៅដោយសារខ្លួនឯងប្រព្រឹត្តខុសនឹងឯងដល់ទៅបានទទួលការអនុគ្រោះការឲ្យអភ័យពីប្រពន្ធអីអីចឹងទៅរួចទុករួចទោសរួចរឿងរួចរ៉ាវអីចឹងទៅក៏តាមប្រពន្ធទៅជាបានមកដឹងធัวដឹងអាអីចឹងទៅនឹងឯងណែមានកូនក្នុងតកូលជាប់គ្រឿងញៀនធ្វើឲ្យមនុស្សក្នុងក្រុមគ្រួសារលំបាកប៉ុន្តែដល់ទៅទីបំផុតគឺថាអ្នកដែលជាប់គ្រឿងញៀននឹងបែរត្រឡប់ទៅជាមកដឹកនាំក្រុមគ្រួសារឲ្យរៀនធម៌ហ្នឹងក៏មានចឹងហ្នឹងហើយហើយក្រុមគ្រួសារហ្នឹងអត់បានចេះដឹងអីទេប៉ុន្តែលោមតាលោមបងប្អូនហើយកូនដែលជាប់គ្រឿងញៀនហ្នឹងលោមឲ្យមកវត្តឲ្យមកស្ដាប់ធម៌ដល់ទៅលោមទៅវាទៅជាបានទៅដងគ្នាទៅហ្នឹងចឹងក៏មានទាំងរឿងខ្សែគប់ហ្នឹងវាមានចឹងឬតាមមិត្តភក្តិអីអីចឹងទៅទៀតតែអាហ្នឹងគឺឧបនិស្ស័យវាមានមកហើយមិនមានការដែលប្រកាន់ខ្លួនសវឹងទាំងសវឹងហ្នឹងហៅថាមតៈដីសវឹងហ្នឹងចឹងហ្នឹងហើយមតៈសោមោហើយសោតោតែបើត្រឡប់មកជាតៈមៈវិញអាហ្នឹងប្រែទៅទូលមានតែផ្ទុយគ្នាទៅណាពីអសហ្នឹងណា
សោមោមុនអានឹងសវណ្ណះមតិដល់តែអសោតូមុននេះតិមៈទូនមានទាំងទូនមានណាចឹងគេនិយាយពីព្រះរមពុរិស័ទព្រះអង្គផ្លឹកវេកហើយក៏ចូលទៅក្នុងអាស្រមណាក្នុងទឹកប្រតិរក្សាបោសុតណានៅក្នុងកំណើតតែព្រះអង្គជាតបោះហ្នឹងគឺយកបោសុតហ្នឹងជាធំប៉ុណ្ណឹងណាតាមសិក្ខាបទហ្នឹងហើយកំចាត់បងនៅមាននេះរហូតដល់បានសម្រេចសមាបត្តិ8ដោយកសិណនឹងឯងចឹងព្រោះតែកំចាត់បងនៅមាននេះហ្នឹងដល់ទៅពេលបានជួបជុំគ្នាទៀតក៏ណាប្រជុំគ្នាហ្នឹងបានក្នុងបីដកហ្នឹងចាប់ពីកន្លែងហ្នឹងតបោះបានពោលថាមនេរប្រៀបឥឡូវនេះអ្នកមានសេចក្តីខ្វល់ខ្វាយខ្ទេចមនេរបាក់សៃអ្នកមិនមានសេចក្តីត្រូវការដោយចំណៃសោះមនេរប្រៀបអ្នកខំអត់ត្រមនៅកំលៀននិងសំរេចជាសត្វរក្សានៅអបោសុតតើប្រុសហេតុអ្វីព្រះពោលថាក្នុងកាលមុនខ្ញុំមានចិត្តជាប់នឹងមេប្រៀបយើងខ្ញុំទាំងពីរអ្នកកំពុងតែរីករាយនៅក្នុងកាមទាំងឡាយនិងស្វែងរកអាហារបរិភោគក្នុងប្រទេសនោះស្រាប់តែសត្វខ្លែងបានមកឆាបយកមេប្រៀបទៅខ្ញុំក៏អស់សេចក្តីប្រាថ្នាព្រោះប្រសិទ្ធានៅមេប្រៀបនោះខ្ញុំរងនៅទុក្ខវេទនាងំក្នុងចិត្តព្រោះព្រាត់ប្រាសចាកមេប្រៀបនោះហេតុនោះបានជាខ្ញុំរក្សានៅអបោសុតកុំឲ្យរាគៈគ្របសង្កត់ខ្ញុំបានទៀតឡើយហើយបានព្រះតបសួរទៅពោះជាឧរគៈជាតិគឺថាលូនទៅដោយទ្រូងនឹងឯងមិនត្រង់ទេមានអណ្ដាតពីរអ្នកមានចង្កូមជាអាវុធមានពឹសដល់ពលឹកមនាសត្វមានខ្លួនវែងអ្នកអត់ត្រមនៅកំលៀននិងសំរេចហើយរក្សានៅអបោសុតតើព្រោះហេតុអីបានពោះឆ្លើយថាកោឈ្មោលឡើងករបស់អ្នកស្រុកជាកោមានកម្លាំងមានបោកដោយយល់ជាបរិបោដោយសម្បល់និងកម្លាំងកោនោះដើរជាន់ខ្ញុំខ្ញុំខឹងបានចិត្តវាកោនោះឯងត្រូវសេចក្តីទុកគ្រប់សង្កត់ហើយក៏ស្លាប់ទៅព្រោះពឹសរបស់ខ្ញុំលំដាប់នោះពួកជន់ចេញអំពីស្រុកកន្ទក់កន្ទែងយំទួញហើយដើរជាចេញទៅប្រែតនោះបានជាខ្ញុំរក្សានៅបោសុតកុំឲ្យសេចក្តីក្រោតគ្របសង្កត់ខ្ញុំបានទៀតឡើយហើយតបោះសួរដល់ចចោក្នុងព្រៃស្ម័គ្រសានមានសាច់របស់សត្វស្លាប់ដ៏ច្រើនសាច់ទាំងនោះជាពោជន់ជាទីកប់ចិត្តរបស់អ្នកមនាចចោអ្នកអត់ត្រមនៅគំលៀននិងសំរេចហើយរក្សានៅកបោសុតក៏ព្រោះហេតុអីណងាយើងបរិភោគទទួលទាននឹងទៅតាមដែលយើងមានលុយមានកាក់មានអាហារដាក់ទូតកកដាក់អីពោពេះហ្នឹងណានឹងឯងដោយច្រើនគឺប្រព្រឹត្តទៅដោយលោភៈក្នុងការបរិភោគហ្នឹងចឹងទៅណាហ្នឹងណាហើយពិចារណាឃើញលោភៈអីហ្នឹងយ៉ាងណាហើយយើងមានឱកាសរសារបោសុតបានក្នុងជាតិកំណើតនេះមិនងាយរួចទេណាទេងាយទេវត្តសង្សារនឹងអាចថាចេះបានមកជួបបោសុតនេះមិនងាយឡើយទៅណាហ្នឹងហើយ
តែចចោហ្នឹងក៏ឆ្លើយថាខ្ញុំជាសត្វត្រេកអរក្នុងសាកសពញាមក្នុងសាច់ដំរីទាំងឡាយបានចូលទៅក្នុងពោះនៃដំរីធំខ្យល់ដ៏ក្តៅផងរស្មីព្រះអាទិត្យដ៏ក្លៀវក្លាផងរបស់ទាំងនោះញ៉ាំងទ្វាអាហារចាស់នៃដំរីនោះឲ្យស្ងួតក្រៀមបើពេតលោកម្ចាស់ដ៏ចម្រើនហើយខ្ញុំស្គមលឿងក្នុងពោះនៃដំរីនោះឯងព្រោះខ្ញុំរកផ្លូវចេញមកវិញមិនរួចស្រាប់តែភ្លៀងធំបង្អោចុះមកក្នុងពេលនោះភ្លៀងនោះក៏ធ្វើឲ្យទ្វាអាហារចាស់នៃដំរីនោះទៅទឹកសើមបើពេតលោកម្ចាស់ដ៏ចម្រើនលំដាប់នោះទៅខ្ញុំចេញមកដូចជាព្រះច័ន្ទដែលរួចពីមាត់រាហូអញ្ចឹងព្រោះហេតុនោះបានជាខ្ញុំនឹងរក្សាអបោសុតកុំឲ្យលោភៈគ្របសង្កត់ខ្ញុំបានទៀតឡើយហើយចុះខ្លាឃ្មុំកាលពីដើមអ្នកធ្លាប់បរិភោគនៅកណ្ឌាទាំងឡាយលើក្បាលដំបូកម្នាលខ្លាឃ្មុំអ្នកខំអត់ត្រមនៅកំលៀននិងសម្រែកហើយរក្សានៅកបោសុតតើព្រោះហេតុអីខ្លាឃ្មុំនឹងក៏ឆ្លើយថាខ្ញុំមើលងាយនៅលំនៅរបស់ខ្លួនបានចូលទៅកាន់ស្រុកនៃមលជនព្រោះតែសេចក្តីប្រាថ្នាលើសលុបគ្រានោះពួកជនចេញពីស្រុកហើយក៏វាយខ្ញុំដោយធ្នូខ្ញុំនោះបែកក្បាលប្រឡាក់ឈាមអស់ទាំងខ្លួនហើយត្រឡប់មកកាន់ដំណើររបស់ខ្លួនវិញព្រោះហេតុនោះបានជាខ្ញុំរក្សាអបោសុតកុំឲ្យសេចក្តីប្រាថ្នាលើសលុបគ្របសង្កត់បានទៀតឡើយរួចចឹងទៅសត្វទាំង4នឹងស្រាប់តែស្រុកគ្នាសួរណាព្រះតបោះវិញបបិទ្ធលោកម្ចាស់ដ៏ចម្រើននៃជាលោកម្ចាស់បានសាកសួរនៅសេចក្តីណាចំពោះយើងទាំងឡាយយើងទាំងអស់គ្នាក៏បានឆ្លើយនៅសេចក្តីនោះតាមទំនងដែលខ្លួនបានដឹងរួចហើយបបិទ្ធលោកម្ចាស់ដ៏ចម្រើនពួកយើងសូមសួរលោកម្ចាស់វិញបបិទ្ធព្រំលោកម្ចាស់បានរក្សានៅកបោសុតតើព្រោះហេតុអ្វីតបព្រំពុទ្ធិស័តក៏បានឆ្លើយថាព្រះបច្ចេកពុទ្ធមិនប្រឡាក់ដោយកិលេសគង់នៅក្នុងអាស្រមរបស់យើងមួយរំពេចព្រះអង្គបានញ៉ាំងយើងឲ្យដឹងនៅទីដែលត្រូវទៅនិងទីដែលត្រូវមកផងនៅនាមផងកោតផងនៅសេចក្តីប្រព្រឹត្តទាំងអស់ផងបើទុកជាយ៉ាងនេះក៏យើងនៅតែមិនថ្វាយបង្គំព្រះបាទទានៃព្រះបច្ចេកពុទ្ធនោះយ៉ាងទៀតយើងមិនបានសាកសួរព្រោះលុះក្នុងអំណាចនៃហេតុនោះបានជាយើងរក្សាអបោសុតកុំឲ្យមានអ្នកគ្រប់សង្កត់យើងបានទៀតឡើយព្រោះយើងលុះនៅក្នុងអំណាចនៃមានអ្នកនឹងឯងចឹងបានជាយើងរក្សាអបោសុតហ្នឹងឯងព្រះអង្គសម្ដែងចឹងទៅបានប្រជុំជាដកញ៉ាំងបាសកបាតិកាសុបាយនៅពេលរក្សាអបោសុតបានស្ដាប់ពធព្រះអង្គហ្នឹងឯងបន្តមកទៀតមហាមោរជាដកហ្នឹងឯងហ្នឹងមោរជា